ក្រោយបែកគ្នាជាមួយស្វាមីពេជ្រសូលីកាបង្ហោះសារទាំងអូដើមក៏ចំណងស្នេហារបស់តារាចម្រៀងពេជ្រសូលីកាជាមួយលោកហងកឹមហានបានឈានដល់ទីបញ្ចប់ហើយដោយស្វាមីរបស់ពេជ្រសូលីកាបានប្រកាសនៅលើ ដំណើររបស់ពួកយើងរហូតមកដល់ថ្ងៃនេះបាននាំមកនៅកូនប្រុសដ៏ស្រស់ស្អាតវេទិសដេអារីបន្ទាប់ពីការពិចារណាជាច្រើនក្នុងពេលវេលាដ៏អស្ចារ្យមួយយើងបានឈានដល់ការសន្និដ្ឋានថាយើងមានភាពល្អប្រសើរក្នុងនាមជាសហអង្គភាពខ្មែរនិងមិត្តភក្តិជាពិសេសសម្រាប់កូនប្រុសរបស់យើងខ្ញុំសូមជូនពរឲ្យនាងជួបតែសេចក្តីសុខគ្រប់អ្វីដែលនាងសុខវិញនិងជាពិសេសដើម្បីបន្តយកឈ្នះក្នុងជីវិតដោយក្តីស្រឡាញ់និងគោរពពីក្រុមគ្រួសារ
ឲ្យចេះស្គាល់ពីការឲ្យតម្លៃមនុស្សជំនាញខ្លួនឲ្យបានច្រើនព្រៀងកុំកុហកកុំក្បត់កុំអាត្មានិយមកុំអំនួតលើខ្លួនឯងកុំបោកប្រាស់កុំធ្វើបាបចិត្តគេកុំនិយាយជាន់មនុស្សដែលខ្លួនស្រឡាញ់កុំចង់មានបានលើពីសមត្ថភាពរបស់ខ្លួនកុំរៀនល្បិចកលកុំហ៊ឺហានឹងរបស់ខ្លាញ់ខ្លាយកុំមុខមូលទៅទង្វើរបស់ខ្លួនបានប្រឌិតកុំរៀនសំដែងក្នុងឆាកជីវិតពិតហើយរៀនចងចាំអ្វីដែលខ្លួនបានធ្វើដាក់គេឲ្យបានច្រើនព្រៀងទទួលការបាត់ព្រៀងទទួលយកកំហុសដែលខ្លួនបានធ្វើព្រៀងយល់ចិត្តគេសំខាន់ជាងគេនោះគឺភាពស្មោះត្រង់មិនក្បត់ផិតនឹងការឲ្យតម្លៃមនុស្ស My son my everything គេនៅចាំបានថាតារាចម្រៀងពេជ្រសូលីកាបានជាប់ពាក្យជាមួយលោកកឹមហានកាលពីថ្ងៃទី25ខែតុលាឆ្នាំ2019ហើយកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2020នាងបានសម្រាលកូនដំបូងកូនប្រុសដោយដាក់ឈ្មោះថា Hong Irie Venus Day